បងគ្រប់ពេលដែលនាងញញឹមនឹងឃើញដល់រឿងកន្លងអ្នកគ្រាដំបូងដែលបងចាំអារម្មណ៍លើស្រីយ៉ាងណាយ៉ាងណាបងនឹងរក្សាសេចក្តីស្នេហាដែលមានលើថ្លៃស្នេហាមួយនេះមិនចាំបាញ់ត្រូវមានសង្ស័យសំខាន់បងហើយនឹងថ្លៃមិនប្រែពីគ្នារហូតយំវិញដុំមួយជំនៀងប្រកល់ជំនៀងឲ្យមើលថែក្តីស្នេហ៍មួយនេះក្តីស្នេហ៍ដែលបងផ្ញើលើស្រីតើវាមានន័យយ៉ាងណាឲ្យអូនកាន់តែទុំចិនព្រោះជាពីពិនដែលផងចេញពីបេះដូងបងផ្ញើជូនទៅមនុស្សដែលបងស្រឡាញ់គឺអូនស្រឡាញ់អូនមួយជីវិតបេងដូងរបស់បងគ្រប់ពេលដែលនាងញញឹមនឹកឃើញដល់រឿងកន្លងនឹកគ្រាដំបូងដែលបងចាំអារម្មណ៍លើស្រីយ៉ាងណាយ៉ាងណាបងនឹងរៀងសាក្តីស្នេហាដែលមានលើថ្លៃស្នេហាមួយនេះមិនចាំបាញ់ត្រូវមានសង្ស័យសំខាន់បងហើយនឹងថ្លៃមិនប្រែពីគ្នារហូតយំបេងដូងមួយជំហៀងប្រកល់ជូននាងឲ្យមើលថែក្តីស្នេហ៍មួយនេះក្តីស្នេហ៍ដែលបងផ្ញើលើស្រីតើវាមានន័យយ៉ាងណាឲ្យអូនកាន់តែទុំចិនព្រោះជាពីងពិនដែលផងចេញពីបេះដូងបងផ្ញើជូនទៅមនុស្សដែលបងស្រឡាញ់គឺអូនស្រឡាញ់អូនមួយជីវិតក្តីស្នេហ៍មួយនេះក្តីស្នេហ៍ដែលបងផ្ញើលើស្រីតើវាមានន័យយ៉ាងណាឲ្យអូនកាន់តែទុំចិនព្រោះជាពីងពិនដែលផងចេញពីបេះដូងបងផ្ញើជូនទៅមនុស្សដែលបងស្រឡាញ់គឺអូនស្រឡាញ់អូនមួយជីវិតជូនទៅមនុស្សដែលបងស្រឡាញ់